ញ៉ាំសាច់មន់មួយថ្ងៃបើបងប្អូនចង់ញ៉ាំចង់ចេះរបៀបធ្វើចង់ឲ្យច្រើនប្រាប់វាច្រើនមុខក៏បានដែរហើយកូរវាទៅអានេះរបៀបបោះចិនប៉ុន្តែមិនបោះចិនទេនេះគឺរបៀបខ្មែរយើងមើលគួរចង់ញ៉ាំអូខេមិនសាច់ប្រចាំញ៉ាំថ្ងៃក្រោយញ៉ាំរបៀបធ្វើ ច្រើនមុខទឹមប្រាំងផងម្ទេសហាវ៉ៃផងម្ទេសកំហំផងទឹកល្ងផងហើយនឹងច្រើនខ្ញីផងច្រើនមុខអូខេបាយបាយជួបគ្នាក្រោយ